ជនស្លៀកពាក់ស៊ីវិលមួយក្រុមដេញចាប់អ្នកអត់ដឹងអីអ្នកភូមិស្មានថាចៅខំស្រែកឲ្យគេជួយចុងក្រោយថាចាប់ច្រឡំជិះចេញទៅធ្វើហីនៅខណ្ឌពោធិ៍សែនជ័យតើជាកំហុសអ្នកណាករណីនេះបានកើតឡើងកាលពីវេលាម៉ោងជាង9យប់ថ្ងៃទី27ខែសីហាឆ្នាំ2024ស្ថិតនៅក្នុងភូមិឈូកវ៉ា2ខណ្ឌសែនសុខរាជធានីភ្នំពេញប្រពន្ធដំណឹងបានឲ្យដឹងថាខណៈបុរសម្នាក់ជាក្មួយរងចាំសាច់ញាតិចេញមកទទួលអីវ៉ាន់នៅមុខផ្ទះក៏ឃើញជនស៊ីវិលមួយក្រុមជិះម៉ូតូសំដៅស្រវ៉ាមកចាប់ខ្លួនបុរសជាក្មួយភ័យស្មានតែចោលក៏ស្រែកថាចោលចោលហើយរត់គេចពីក្រុមចាប់ទាំងនោះដល់តែដេញចាប់បានហើយក្រុមអ្នកចាប់សួរនាំគ្នាក៏ដឹងថាពុំមែនជាមុខសញ្ញាដែលត្រូវចាប់នោះទេទម្រាំដឹងរឿងបានធ្វើឲ្យពលរដ្ឋភ័យស្លន់ស្លោចុងក្រោយត្រឹមប្រាប់ថាចាប់ច្រឡំបើស្លៀកពាក់ឯកសណ្ឋានចាប់មិនដេញបានតែអត់ឯកសណ្ឋានហើយនៅតែចាប់ច្រឡំសូមទស្សនាវីដេអូទាំងស្រុងគេនិយាយអ្វីខ្លះនៅក្នុងសាច់រឿងនេះមើលម៉ានេះមើលមិនស្គាល់ប្រមោផ្លូវហ្នឹងណា
្លាយធ្វើការអីបានតាមចាក់ទៀតខ្ញុំពលីបាទអញ្ចឹងមកទៅឯខាងចាប់វាបាទអោះជាត្រៃបោះជាត្រៃបោះបោះជាត្រៃបោះបងយកម៉ៃនៅតែបងវាវាថាជាខ្លាំងចាំដល់ហ្នឹងហើយឃើញភ្លើងអាអូនទឹកទៅទេខ្ញុំក៏មកទៅបាទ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 ហើយបងសន្ទុបបោះជាត្រៃបោះ